វតីជាពិធីការនីវិទ្យុវ័យក្មេងម្នាក់ដែលទើបតែចាប់ផ្ដើមអាជីពរបស់នាងនៅស្ថានីយវិទ្យុមួយក្នុងទីក្រុងភ្នំពេញនាងមានក្តីស្រមៃធំក្នុងការក្លាយជាអ្នកសារព័ត៌មានល្បីឈ្មោះម្នាក់ហើយនាងចាត់ទុកការងារនេះជាជំហានឆ្ពោះទៅរកគោលដៅរបស់នាងទោះបីជាកម្មវិធីរបស់នាងចាក់ផ្សាយនៅពេលយប់ក៏ដោយក៏នាងនៅតែស្រឡាញ់ការងាររបស់នាងណាស់យប់មួយនោះខណៈពេលដែលវតីកំពុងតែធ្វើកម្មវិធីដូចធម្មតាមានការហៅចូលដល់ចម្លែកមួយសំឡេងដែលឮតាមទូរស័ព្ទគឺជាសំឡេងស្ត្រីម្នាក់ដែលហាក់ដូចជាកំពុងនិយាយពីចម្ងាយឆ្ងាយសំឡេងនោះក្រៀមក្រំនិងភ័យខ្លាចសូមជួយខ្ញុំផងស្ត្រីនោះអង្វរខ្ញុំត្រូវការយុត្តិធម៌គ្មាននរណាម្នាក់ស្ដាប់ខ្ញុំទេវតីមានអារម្មណ៍ស្រងាក់ចិត្តនិងភ័យខ្លាចនាងព្យាយាមលួងលោមស្ត្រីនោះនឹងសួរថាតើមានរឿងអ្វីកើតឡើងស្ត្រីនោះបានរៀបរាប់ពីរឿងរ៉ាវដ៏រន្ធត់មួយនាងបាននិយាយថានាងត្រូវបានរំលោភនិងសម្លាប់ក្នុងព្រៃដាច់ស្រយាលមួយនៅជាយក្រុងនាងបាននិយាយថាវិញ្ញាណរបស់នាងមិនអាចរកស្ងប់សុខបានទេដរាបណានាងនៅមិនទាន់ទទួលបានយុត្តិធម៌វតីមានអារម្មណ៍ថាសាច់របស់នាងត្រជាក់នាងមិនដឹងថាត្រូវឆ្លើយតបយ៉ាងណានោះទេនាងព្យាយាមសួរសំណួរបន្ថែមទៀតប៉ុន្តែខ្សែទូរស័ព្ទត្រូវបានកាត់ផ្ដាច់ក្រោយពីកម្មវិធីចប់វតីមានអារម្មណ៍ថាមិនអាចគេងលក់បាននាងបានប្រាប់រឿងនេះទៅអ្នករួមការងាររបស់នាងឈ្មោះសុខានិងរតនាពួកគេទាំងពីរនាក់សើចចំអកនិងនិយាយថានាងស្រមៃផ្ដេសផ្ដាសប្អូនឯងគួរតែសម្រាកឲ្យបានច្រើនសុខានិយាយដោយញញឹមការធ្វើការយប់ដឹងតែធ្វើឲ្យយើងស្រមៃរវើរវាយឃើញរឿងផ្សេងផ្សេងហើយរតនាក៏យល់ស្របដែរកុំបារម្ភពេកអីវាគ្រាន់តែជាការលេងសើចរបស់នរណាម្នាក់តែប៉ុណ្ណោះប៉ុន្តែវតីមិនអាចបំភ្លេចសម្លេងនោះបានឡើយនាងសម្រេចចិត្តប្រាប់ប្រធានរបស់នាងឈ្មោះសុវណ្ណនាងសង្ឃឹមថាគាត់នឹងយល់នឹងជួយដោះស្រាយរឿងនេះសុវណ្ណស្ដាប់រឿងនេះដោយយកចិត្តទុកដាក់ប៉ុន្តែគាត់មិនមានប្រតិកម្មដូចដែលវតីរំពឹងទុកទេគាត់ញញឹមបន្តិចហើយនិយាយថាវតីអូនឯងកំពុងតែធ្វើការល្អណាស់ប៉ុន្តែអូនឯងមិនគួរឲ្យរឿងបែបនេះធ្វើឲ្យរំខានដល់ការងាររបស់អូនឯងទេវាគ្រាន់តែជាការលេងសើចរបស់នរណាម្នាក់ប៉ុណ្ណោះបំភ្លេចវាទៅវតីមានអារម្មណ៍ខកចិត្តយ៉ាងខ្លាំងគ្មាននរណាម្នាក់ជឿនាងទេនាងសម្រេចចិត្តថានឹងស្វែងរកការពិតដោយខ្លួនឯងនៅយប់បន្ទាប់ក្រោយពីកម្មវិធីចប់វតីបានជិះម៉ូតូទៅកាន់តំបន់ព្រៃដែលស្ត្រីនោះបាននិយាយដល់មានភាពស្ងាត់ជ្រងំនិងងងឹតសូន្យសង់វតីមានអារម្មណ៍ភ័យខ្លាចប៉ុន្តែនាងនៅតែបន្តដំណើរនាងបានដើរក្នុងព្រៃអស់រយៈពេលជាច្រើនម៉ោងដោយប្រើពិលដើម្បីមើលផ្លូវនាងស្ទើរតែបោះបង់ពេលដែលនាងបានឃើញអ្វីមួយនៅឆ្ងាយវាជាក្រងឆ្អឹងមនុស្សមួយនៅជុំវិញក្រងឆ្អឹងនោះមានសម្លៀកបំពាក់ចាស់ចាស់រហែកខ្ទេចខ្ទីវតីភ័យរហូតដល់ញ័រខ្លួននាងចង់រត់គេចចេញប៉ុន្តែនាងដឹងថានាងត្រូវតែបន្តស្វែងរកនៅក្បែរក្រងឆ្អឹងនាងបានឃើញកាបូបមួយដោយដៃញ័រនឹងភ័យខ្លាចតែចិត្តជំនះភាពភ័យរន្ធត់នាងបានបើកវានៅខាងក្នុងនាងបានឃើញបានសម្គាល់ខ្លួនបុគ្គលិកមួយឈ្មោះនៅលើបាននោះ
ឺដូចគ្នាទៅនឹងឈ្មោះដែលស្ត្រីនោះបានប្រាប់នាងតាមទូរស័ព្ទវតីមានអារម្មណ៍ដូចជាលោកនេះកំពុងវិលវល់រឿងដែលស្ត្រីនោះបាននិយាយគឺជាការពិតនាងពិតជាត្រូវបានគេសម្លាប់នៅទីនោះមែនដោយភ័យខ្លាំងពេកវតីរត់ចេញពីព្រៃនាងជិះម៉ូតូត្រឡប់ទៅវិទ្យុវិញដោយល្បឿនលឿននាងត្រូវតែប្រាប់នរណាម្នាក់ពីអ្វីដែលនាងបានឃើញនាងត្រូវតែធ្វើអ្វីមួយនៅពេលដែលនាងមកដល់វិទ្យុនាងបានឃើញថាមានភ្លើងនៅឡើយទេនាងរត់ចូលទៅក្នុងនិងឃើញប្រធានរបស់នាងគឺលោកសុវណ្ណនៅក្នុងការិយាល័យរបស់គាត់លោកប្រធាននាងស្រែកខ្ញុំបានឃើញវាពិតជាមានមែនស្ត្រីនោះពិតជាត្រូវបានគេសម្លាប់មែនសុវណ្ណមើលមកនាងដោយការភ្ញាក់ផ្អើលបន្ទាប់មកគាត់បានញញឹមយ៉ាងចម្លែកអូវតីគាត់និយាយខ្លួនឯងដឹងច្រើនពេកហើយគាត់បានប្រាប់នាងថានេះគ្រាន់តែជាផ្នែកមួយនៃកម្មវិធីពិសេសសម្រាប់ថ្ងៃ Halloween ប៉ុណ្ណោះពួកគេបានរៀបចំរឿងទាំងអស់នេះដើម្បីបង្កើតភាពភ័យខ្លាចសម្រាប់អ្នកស្ដាប់យើងមិនគិតថាខ្លួនឯងនឹងទៅឆ្ងាយដល់ថ្នាក់នេះទេគាត់និយាយវតីមានអារម្មណ៍ធូរស្រាលបន្តិចប៉ុន្តែនៅពេលដែលនាងក្រឡេកមើលទៅមុខអ្នករួមការងារផ្សេងទៀតដែលទើបតែចូលមកក្នុងបន្ទប់នាងឃើញភាពភ័យខ្លាចនៅក្នុងភ្នែករបស់ពួកគេដោយដឹងថាប្រធានរបស់នាងកំពុងតែកុហកស្រាប់តែសវណ្ណចាប់ផ្ដើមបិទទ្វារឥឡូវនេះយើងត្រូវតែធានាថាគ្មាននរណាម្នាក់និយាយចេញទៅក្រៅអំពីរឿងនេះទេគាត់និយាយដោយសំឡេងត្រជាក់វតីមានអារម្មណ៍ថាបេះដូងរបស់នាងលោតញាប់នាងមើលជុំវិញបន្ទប់ហើយឃើញថាមានតែនាងសុវណ្ណសុខានិងរតនាប៉ុណ្ណោះពួកគេទាំងអស់គ្នាកំពុងតែសម្លឹងមើលនាងតើអ្នកទាំងអស់គ្នាពាក់ព័ន្ធនឹងរឿងនេះមែនទេវតីសួរដោយសំឡេងញ័រសុខាងក់ក្បាលយើងមិនចង់ឲ្យវាកើតឡើងបែបនេះទេវតីប៉ុន្តែឥឡូវនេះយើងត្រូវតែការពារខ្លួនយើងរតនាបន្ថែមយើងគិតថាវានឹងគ្រាន់តែជារឿងកំ pl ែងមួយប៉ុណ្ណោះយើងមិនដឹងថាវានឹងคล้ายទៅជារឿងធ្ងន់ធ្ងរបែបនេះទេវតីញ័រខ្លួននាងមិនអាចជឿបានទេថាមិត្តរួមការងាររបស់នាងអាចធ្វើរឿងបែបនេះបាននាងក៏សួរប៉ុន្តែហេតុអីបានជាអ្នកទាំងអស់គ្នាធ្វើរឿងនេះសុវណ្ណដកដង្ហើមធំហើយវាជារឿងវេទនាណាស់វតីស្ត្រីនោះបានរកឃើញយើងដែលនាងមិនគួរឃើញទេនៅពេលនោះនាងបានដឹងអំពីការជួញដូរគ្រឿងញៀនដែលយើងកំពុងតែដំណើរការតាមរយៈវិទ្យុនេះយើងមិនអាចទុកឲ្យនាងនិយាយចេញទៅក្រៅបានទេវតីមានអារម្មណ៍ថាចង់ក្អួតនាងមិនអាចជឿទេថាកន្លែងដែលនាងធ្លាប់គិតថាជាផ្ទះទី2របស់នាងគឺពិតជាកន្លែងលាក់បាំងសកម្មភាពឧក្រិដ្ឋកម្មឥឡូវនេះយើងមានបញ្ហាមួយទៀតសុវណ្ណនិយាយដោយសម្លឹងមើលវតីអូនឯងដឹងច្រើនពេកហើយវតីយើងមិនអាចទុកឲ្យអូនឯងចេញទៅក្រៅបានទេវតីដឹងថានាងកំពុងតែស្ថិតក្នុងគ្រោះថ្នាក់នាងត្រូវតែរកវិធីគេចចេញពីទីនេះនាងមើលជុំវិញបន្ទប់យ៉ាងរហ័សរកមើលផ្លូវគេចស្រាប់តែនាងឮសំឡេងមួយវាជាសំឡេងស្ត្រីដដែលដែលបានទេចូលកម្មវិធីរបស់នាងសំឡេងនោះនិយាយកំភៃអីវតីខ្ញុំនឹងជួយឯងភ្លាមនោះភ្លើងនៅក្នុងបន្ទប់ចាប់ផ្ដើមភ្លឹបភ្លែត
វិទ្យុទាំងអស់នៅក្នុងបន្ទប់ក៏ចាប់ផ្ដើមបើកដោយឯកឯងដោយមានសំឡេងរំខានចេញពីឧបករណ៍នីមួយនីមួយសុវណ្ណសុខានិងរតនាមានប្រតិកម្មដោយភ័យខ្លាចពួកគេចាប់ផ្ដើមរត់ជុំវិញបន្ទប់ព្យាយាមបិទវិទ្យុនិងឧបករណ៍អេឡិចត្រូនិកផ្សេងៗវតីដឹងថានេះជាឱកាសរបស់នាងនាងរត់ទៅរកទ្វារបើកទ្វារហើយរត់ចេញទៅក្រៅនាងឮសំឡេងស្រែករបស់សុវណ្ណនៅពីក្រោយប៉ុន្តែនាងមិនបានងាកក្រោយមើលទេនាងរត់ចេញពីអាគារហើយបន្តរត់តាមផ្លូវនាងមិនដឹងថាត្រូវទៅទីណាទេប៉ុន្តែនាងដឹងថានាងត្រូវតែទៅឲ្យឆ្ងាយពីទីនេះខណៈពេលដែលនាងកំពុងតែរត់នាងឮសំឡេងស្ត្រីនោះម្ដងទៀតទៅប៉ុស្តិ៍នគរបាលវតីប្រាប់ពួកគេនៅអ្វីដែលឯងបានឃើញប្រាប់ពួកគេនៅអ្វីដែលឯងបានឮយុត្តិធម៌ត្រូវតែមានសម្រាប់ខ្ញុំពេលដែលនាងរត់នាងមានអារម្មណ៍ថាមានអ្វីមួយនៅក្បែរនាងដូចជាវត្តមានដែលកំពុងតែការពារនាងនាងដឹងថាស្ត្រីនោះកំពុងតែមើលនាងហើយកំពុងតែការពារនាងអរគុណវតីខ្សឹបខ្សៀវពេលដែលនាងបន្តរត់ក្នុងរាត្រីដ៏ងងឹតខ្ញុំនឹងធ្វើឲ្យយុត្តិធម៌កើតឡើងសម្រាប់ឯងខ្ញុំសន្យានាងមិនដឹងថានឹងកើតអ្វីបន្តទេប៉ុន្តែនាងដឹងថានាងនឹងមិនឈប់រហូតដល់ការពិតត្រូវបានលាតត្រដាងទោះបីជានាងត្រូវប្រឈមមុខនឹងគ្រោះថ្នាក់ក៏ដោយនាងនឹងមិនបោះបង់ឡើយនាងនឹងធ្វើឲ្យសំឡេងនៅក្នុងរាត្រីនោះត្រូវបានគេឮពេលដែលនាងឃើញប៉ុស្តិ៍នគរបាលនៅឆ្ងាយនាងមានអារម្មណ៍ថាមានកម្លាំងថ្មីមួយនៅក្នុងខ្លួននាងនឹងប្រាប់រឿងរ៉ាវទាំងអស់នាងនឹងបញ្ចប់ការជួញដូរគ្រឿងញៀននាងនឹងនាំយកយុត្តិធម៌មកឲ្យស្ត្រីដែលត្រូវបានគេសម្លាប់វតីដឹងថានេះគ្រាន់តែជាការចាប់ផ្ដើមប៉ុណ្ណោះនាងនឹងត្រូវប្រឈមមុខនឹងគ្រោះថ្នាក់ជាច្រើនទៀតប៉ុន្តែនាងមានអារម្មណ៍ថានាងមិនឯកោទេនាងមានសម្លេងនៅក្នុងរាត្រីនោះជាមួយនាងដឹកនាំនាងហើយការពារនាងពេលដែលនាងឈានជើងចូលទៅក្នុងប៉ុស្តិ៍នគរបាលនាងដឹងថាជីវិតរបស់នាងមិនដូចដើមទៀតទេប៉ុន្តែនាងក៏ដឹងដែរថានាងកំពុងតែធ្វើរឿងត្រឹមត្រូវនាងកំពុងតែប្រយុទ្ធដើម្បីយុត្តិធម៌នាងកំពុងតែប្រយុទ្ធដើម្បីសេចក្តីពិតវតីដកដង្ហើមធំរួចក៏ចូលទៅក្នុងប៉ុស្តិ៍នគរបាលដែលមានការបដិញ្ញាចិត្តយ៉ាងមុតមាំនាងនឹងបញ្ចប់រឿងនេះមិនថាវាត្រូវការពេលយូរប៉ុណ្ណាឬត្រូវលះបង់អ្វីខ្លះនោះទេនាងនឹងធ្វើឲ្យសំឡេងនៅរាត្រីនេះត្រូវបានគេឮហើយយុត្តិធម៌នឹងត្រូវបានធ្វើឡើង។